នេះគឺជាត្រីកម្ពតនៅក្នុងប្រទេសជប៉ុនវាមានទំហំធំចាសសាច់របស់វាត្រូវបានកេញញ៉ាំឆៅក៏ដូចជាយកទៅដាក់នៅក្នុងស៊ុបនៅក្នុងរដូវដងានៅក្នុងប្រទេសជប៉ុននៅក្នុងត្រីកម្ពតគឺមានវីតាមីនមួយចំនួនក៏ដូចជាកូឡាជែនដែលជួយរាងកាយប៉ុន្តែត្រីកម្ពតដែលយើងអាចញ៉ាំឆៅបានក៏ដូចជាយកមកធ្វើមហូបញ៉ាំបាននោះគឺត្រូវបានឆ្លងកាត់ស្នាដអាយអ្នកជំនាញចាសដែលមានវិជាជីវៈត្រឹមត្រូវខាងផ្នែកមហូបចំណីអាហារនោះតែម្ដង គឺជាចុងភៅដែលគាត់មានចំណាញនឹងបတ်ពិសោធន៍ខាងធ្វើត្រីកំពតអត់ឲ្យពុលចាបើសិនជាពុលគឺគ្រោះថ្នាក់ដល់ភ្នៀវបងប្អូនបើមិនចឹងទេគឺគាត់អត់អាចបើកហាងនឹងបានទេចាថ្ងៃនេះគឺខ្ញុំលក្ខណៈនៅប្រទេសជប៉ុនចាអញ្ជើញបងប្អូនមកមើលទាំងអស់គ្នាចានេះគឺជាផ្លូវយ៉ាងដើរទៅហាងត្រីកំពតមួយចាថ្ងៃនេះអ៊ីគាត់អញ្ជើញមកពីប្រទេសខ្មែរហើយគាត់ហៅតែញ៉ាំបាយបងប្អូនចាផ្លូវដើរទៅភោជនីយដ្ឋានត្រីកំពត ចਾਂនៅទីនោះគឺគេអាចញ៉ាំរយៈពេល2ភាមកហើយនៅក្នុងបន្ទប់មួយចាមាន4តុអញ្ចឹងទៅគឺអាចអង្គុយបានរហូតដល់ទៅ20នាក់អីនោះបងប្អូនចាមកដល់ភ្លៀងគឺយើងឃើញទូត្រីកំផតគេដាក់តាំងបង្ហាញនៅមុខហាងទាំងតែម្ដងចាគឺវានៅរស់ហើយយើងអាចមើលឃើញអម្បារបស់វាបងប្អូនអម្បាធំធំណាស់ហើយត្រីនេះគឺឡើងឆ្លោះចាត្រូវបានគេនាំយកមកពីខេតណាហ្កាសាគីនៅក្នុងប្រទេសជប៉ុនណាបងប្អូនប្រហែលជាស្គាល់ហើយចា ត្រៃកម្ពុត់ទាំងអស់ត្រូវបានគេចិញ្ចឹមនៅក្នុងសមុតចាស់សម្រត់សម្រាងឲ្យចំណីល្អល្អហើយវាជួយសុខភាពចានៅក្នុងត្រៃកម្ពុត់គឺមានវីតាមីន A វីតាមីន E វីតាមីន C ក៏ដូចជាវីតាមីន D និងកាល់ស្យូមដែលជួយឆ្អឹងចាហើយក៏វាមានម៉ាញេស្យូមក៏ដូចជាកូឡាជិនផងដែរដែលជួយដល់រាងកាយរបស់យើងប៉ុន្តែត្រៃកម្ពុត់បើសិនជាយើងអត់ចេះធ្វើញ៉ាំទេគឺអាចពុល ចាគ្រូថ្នាក់ណាបងប្អូនអញ្ចឹងហើយតលតឆ្លងកាត់ស្នាដៃអ្នកជំនាញចុងភៅពិសេសតែម្ដងដែលគាត់មានវិជ្ជាជីវៈត្រឹមត្រូវខាងផ្នែកត្រីកំពតនេះច្បាស់លាស់ណាស់ចាបានគាត់អាចបើកហាងនឹងបានចាសម្រាប់ការញ៉ាំត្រីកំពតនៅក្នុងរយៈពេល2ម៉ោងនៅក្នុង Restaurant Jacquemin Coast របស់គេគឺចំណាយនៅក្នុងមួយអ្នកប្រហែលជា 700ដុល្លារចாអញ្ចឹងគឺវាមានតម្លៃថ្លៃហើយវាជាអាហារដែលពេញនិយមសម្រាប់ជនជាតិជប៉ុនចாធម្មតាគឺយើងមិនងាយបានញ៉ាំទេហើយសបូញ៉ាំនៅក្នុងរដូវស្លឹកឈើជ្រុះដែរចாឃើញគេមានលក់នៅទីផ្សារក៏យើងអាចទិញយកមកធ្វើជាស៊ុបញ៉ាំឬក៏អាចយកទៅបំពងញ៉ាំចாសាច់របស់វាគឺឆ្ងាញ់ស្រដៀងទៅនឹងសាច់ជ្រូកបំពងដែរចாគឺឆ្ងាញ់ខ្លាំងបងប្អូនប៉ុន្តែកាន់តែស្រស់គឺកាន់តែឆ្ងាញ់ហើយការរក្សាទុកនឹង គឺគេរក្សាទឹកត្រីកម្ពូតដែរស្រស់ស្រស់នៅរសចាគេដឹកយកមកអញ្ចឹងណាបងប្អូនហើយគេអត់ឲ្យវា stress ទេបើសិនជាវា stress គឺវាអាចនឹងងាប់ចាអញ្ចឹងគេអត់អាចយកធ្វើមហូបឲ្យយើងញ៉ាំបានទេណាបងប្អូនចានៅភោជនីយដ្ឋានមួយកន្លែងនោះគឺគេធ្វើត្រីស្រស់ស្រស់ឲ្យយើងតែម្ដង ត្រីកម្ពុតគេអាចយកតញ៉ាំធ្វើជាឧស្សាហកម្មចាគឺជាត្រីកម្ពុតឆៅហើយស ্লাই សឡើងស្ដាំងស្ដាំងហើយវាមានរស់ជាតិឆ្ងាញ់ស្រស់ស្រស់អញ្ចឹងណាបងប្អូនហើយការចំណាយការញ៉ាំទាំងអស់គឺបងប្អូនរបស់នាងខ្ញុំហ្នឹងគាត់ជាអ្នកចំណាយចាចុះត្រីកម្ពុតនៅក្នុងប្រទេសជប៉ុនគឺមាន120ប្រភេទជាងហើយត្រីកម្ពុតដែលគេនិយមធ្វើមហូបឲ្យយើងញ៉ាំហ្នឹងគេឲ្យឈ្មោះថាトラフギចាគឺជាប្រភេទត្រីកម្ពុតខ្លាដែលវាមានក្លេកក្លានៅលើខ្លួនរបស់វា ហើយត្រីកម្ពុតមួយយ៉ាងទៀតដែលគេនិយមធ្វើមហូបដែរគេឲ្យឈ្មោះថា마ฟูก៊ិចាំបន្តពីញ៉ាំអាហារជាមួយនឹងបងប្អូនហើយកូននេះខ្ញុំហើយនឹងស្វាមីចាំបានលាពួកគាត់ត្រឡប់មកផ្ទះវិញចាគឺជិះមកដល់ទីក្រុងមួយគេឲ្យឈ្មោះថាសិនជីគ៊ិចានេះគឺជាទស្សនវិទ្យាភ្លើងពណ៌ដែលគេតាំងបង្ហាញចាឆ្លៀតមើលភ្លើងពណ៌នៅពេលរីត្រីមិនតិចបងប្អូនចាជិតដល់គ្រីស្មាស់ហើយគឺគេតបតាំងបែបហ្នឹង ចាស់កាស្តិតគឺចាប់ដ้ามចោះត្រជាខ្លាំងប្រហែលជា5 6អង្សានៅពេលយប់ចាម៉ោងប្រហែលជា11យប់ហើយយើងត្រូវចេញដំណើរពីទីកន្លែងមួយនេះຕະឡប់ទៅផ្ទះវិញចាបើមិនដូច្នេះយើងចេញដំណើរយឺតបន្តិចចាត្រឹមម៉ោង11កន្លះអីយើងចេញទៅគឺប្រកាសជាយឺតរត់ភ្លើងហ้ยបងប្អូនហើយយើងសម្រាប់ចិត្តថាគេងមួយយប់ចាអត់គេងផ្ទះទេយប់នេះបងប្អូន ព្រោះអីរវល់ដើមមើលភ្លើងចាហើយចង់បង្ហាញបងប្អូននៅខាងមុខនោះចាគឺជាស្លាបបាក់សៃចាដូចអេនជែលអញ្ចឹងចំណីខ្ញុំនាំបងប្អូនទៅមើលចាគេកំពុងតែនាំគ្នាថតកន្លែងហ្នឹងចាអ្នកដែលគាត់ដើរកាត់មកដល់ទីនេះគឺនាំគ្នាថតមកពុះពីពុះទុកអនុស្សាវរីយ៍ចាគឺធ្វើដោយដូចខ្ញុំបង្ហាញអញ្ចឹងចាពេលដែលយើងលើកដៃគឺភ្លើងហ្នឹងរត់តាមដៃរបស់យើងតែម្ដងបងប្អូនចាឥឡូវនេះខ្ញុំមានស្លាបអេនជែលបងប្អូនលុយមិនទេ ចាធ្វើចឹងហើយនោមគ្នាសោចាតំពិតគឺយើងឈោនៅលើរង្វង់មួយដែលមានរូបជើងហើយយើងឈោនៅចំពីមុខអេក្រង់របស់គេមួយចាដូចជាកាមេរ៉ាអញ្ចឹងចាដូចយើង scan ចាឲ្យតើមានមនុស្សឈោនៅចំពីមុខហ្នឹងលើកដៃចុះឡើងចុះឡើងគឺភ្លើងនឹងរត់ទៅតាមសកម្មភាពអ្នកដែលគាត់ឈោពីមុខហ្នឹងបងប្អូនចាល្អមែនមែនទេឥឡូវដល់វេនសុំអមីនាងខ្ញុំចាគាត់លើកដៃអញ្ចឹងឯងចាកូនក្មេងអីក៏ចូលចិត្តមកលេងកន្លែងហ្នឹង ហើយមនុស្សចាស់ក៏ចូលចិត្តមកសាក់លបងធ្វើដែរបងប្អូនចាស់សបាយមកបែបចឹងទៅចាស់វីដេអូរបស់ខ្ញុំហ្នឹងក៏ដល់ទីបញ្ចប់ហើយដែរចាស់ឆ្លៀតបង្ហាញជូនបងប្អូនដឹកទៅភាពភ្លឹងពណ៌បន្តិចចាស់នៅក្បែរស្ថានីយ៍រថភ្លើងស៊ីនយូគឹនៅក្នុងប្រទេសជប៉ុនណាចាស់មកឆ្ងនេះគឺរឿងស្ងាត់ហើយដោយសារតែរថភ្លើងក៏ជើងចុងក្រោយដែរហើយរថយន្តក្រុងអីហ្នឹងក៏អស់បដាបដាដែរបងប្អូនចាស់នៅទីនេះក៏មានសន្តាគារក៏ដូចជា Shopping Center ធំធំដែលយើងអាចទិញរបស់ផ្សេងផ្សេងបានចាស់សបាយ Shopping តែ ឯកមានដាក់តាំងអញ្ចឹងកូនគ្មានចូលចិត្តមកមើលមែនតេចាដើរបណ្ដានឹងគឺយើងស្ដាប់ភ្លេងបណ្ដាបងប្អូនចាភ្លេងបែបគ្រីស្មាសហើយក៏មានគូស្នេហ៍មួយចំនួនចាមកអង្គុយមើលភ្លើងពណ៌ស្ដាប់សំឡេងភ្លេងក៏ដូចជាសំឡេងរົດភ្លើងរត់ទៅមកចាចិត្តដល់ម៉ោងរົດភ្លើងចេញណាបងប្អូនចានេះឯងគេមានចិនតាមានភ្លើងមានអីអស់យើងខ្លាចចពពជើងដួលចា អាយគេនរគ្នាឈរមើលអញ្ចឹងទៅចាគេដាក់ផ្លាកថាស្ថានីយ៍រថភ្លើងស៊ីនជูก៊ិចាបងប្អូនប្រហែលជាធ្លាប់ស្គាល់ហើយចាខាងនោះគឺ shopping center ធំមួយហើយខាងនេះគេដាក់ភ្លើងមូនមូនអញ្ចឹងណាចាជ្រុងជ្រុងកាន់ទៅគឺកើងកើងបងប្អូនចាបន្តមកទៀតគឺយើងចាប់ដើមធ្វើដំណើរចាឡើងរថភ្លើងជើងចុងក្រោយគឺមានមនុស្សនានអញ្ចឹងឯងបើមិនជិះយើងឡើងអត់ទាន់គឺយើងត្រូវតែគេងអូតាមហើយបងប្អូន ចាំយើងមកទាន់ជើងរត់ភ្លើងចុងក្រោយហ្នឹងបងប្អូនហើយចេញតํานាទៅគេងនៅអូតែលមួយទៀតចាអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំយើងជួបគ្នានៅវីដេអូក្រោយជម្រាបលាបាយបាយ